សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីព្រះអនុជបង្កើតនៃសម្ដេចព្រះបរមនាថនរោត្តមសីហមុនីរាជខ្មែរតិចណាស់ដែលស្គាល់ត្រង់សម្ដេចនរោត្តមនរិន្ទ្រពង្សជាព្រះរាជបុត្រានៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតហើយព្រះអង្គក៏ត្រូវជាព្រះអនុជបង្កើតនៃព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចនរោត្តមនរិន្ទ្រពង្សព្រះអង្គព្រះសូតនៅថ្ងៃទី18ខែកញ្ញាឆ្នាំ1954នៅរាជធានីភ្នំពេញព្រះអង្គបានចូលសិក្សារៀនសូត្រនៅសាលាបឋមសិក្សានរោត្តមនិងវិទ្យាល័យដេកាតនៃរាជធានីភ្នំពេញបន្ទាប់មកព្រះអង្គបានបន្តការសិក្សានៅសហភាពសូវៀតនៅទីនោះហើយដែលព្រះអង្គបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យរដ្ឋនៃទីក្រុងមូស្គូសហភាពសូវៀតខាងផ្នែកទស្សនវិជ្ជាអក្រតកម្មនិងច្បាប់ហើយព្រះអង្គក្រៅអំពីតែភាសាជាតិព្រះអង្គអាចទំនាក់ទំនងក្នុងភាសាអង់គ្លេសបារាំងរុស្ស៊ីបានយ៉ាងល្អប្រសើរក្នុងរបបកម្ពុជាប្រជាធិបតេយ្យព្រះអង្គត្រូវបានឃុំខ្លួនដោយពួកខ្មែរក្រហមនៅក្នុងព្រះបរមរាជវាំងជាមួយព្រះមេដាព្រះបិតានិងព្រះរៀមព្រះនរោត្តមសីហមុនីក្រោយមកបន្ទាប់ពីរបបនេះបានដួលរលំព្រះអង្គបានយាងទៅរស់នៅជាមួយព្រះបិតានៅក្នុងព្រះរាជដំណាក់ទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនព្រះអង្គបានរៀបអភិសេកជាមួយអ្នកម្នាងស៊ីនួននិងមានព្រះបុត្រីចំនួន2ព្រះអង្គគឺព្រះអង្គម្ចាស់ក្សត្រីនរោត្តមស៊ីមូណារិនព្រះប្រសូតនៅឆ្នាំ1983និងព្រះអង្គម្ចាស់ក្សត្រីនរោត្តមមុនីនូកព្រះប្រសូតនៅឆ្នាំ1987សម្តេចនរោត្តមនរិន្ទ្រពង្សបានយាងចូលទីបង្គត់ដោយជំងឺកាំងបេះដូងក្នុងព្រះជន្មាយុ49ព្រះវស្សានៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនៅថ្ងៃទី7ខែតុលាឆ្នាំ2003បន្ទាប់មកព្រះអធិធិតរបស់ព្រះអង្គត្រូវបានយាងមកគង់នៅក្នុងព្រះចេតិយនាបរិវេណព្រះអបោសុតរតនារាមព្រះកែវមរកតព្រះបរមរាជវាំងព្រះអង្គទទួលបានព្រះរាជជាក្រិតតែងតាំងជាសម្ដេចនៅឆ្នាំ2004ចាសម្ដេចនរោត្តមនរិន្ទ្រពង្សទ្រង់បានសោយទីវង្គតនៅឆ្នាំ2003ចាដោយមានកូនខ្មែរតិចណាស់ដែលស្គាល់ត្រង់ចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសចំពោះការអានបើសិនជាខុសទៅនឹងពាក្យរាជសព្ទយ៉ាងណាក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាចំពោះព័ត៌មាននេះដែរនាងខ្ញុំក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា